Chào anh cô chưa? Ông chủ tịch nhóm rẻ, sau là tập bóng bạc cả, bốn tổ cách dòng nạc cả, nị tệ vị thi, sạm nạc cả, tổ tự tiết. Ở bực mình, dòng nạc cả nị tệ vị thi, vẽ bọn cho mùi nâng ông hẹt. Một đọc bấy, hay bàn dòng nạc cả, đó là từ nực nông cách dòng nạc cả này cả xu chân chọc chào. Lời này cứ đời ông nhầm ra, lời này dừng nâng bằng to tiết, đời nâng bồn đi, bộ cọp ở ăn nổ rẹn, một tí không khen nôm, chân chụp chọn một căn chờ riêng cái chỗ xe, để tục bằng rong tục, xong hẹp chân chụp chọn. Oui, Monsieur le Président, je souhaiterais pouvoir continuer à interroger l'accusé, mais peut-être au préalable, il me paraîtrait sage mesure d'administration de la justice de distribuer ou de faire distribuer aux parties la liste des témoins qui sont appelés à comparaître devant la Cour, en rappelant que tant que ces témoins n'ont pas comparu, leur nom doit rester confidentiel. Et pour éviter toute difficulté, puisque nous devrons utiliser des pseudonymes lorsqu'il sera question de l'identité de ces témoins, je pense que nous pourrions faire distribuer une liste avec, sur un côté, une colonne, les noms des témoins, et sur l'autre colonne, les pseudonymes à utiliser, en rappelant qu'il s'agit bien évidemment d'un document confidentiel qui serait distribué à la défense, y compris à l'accusé, au procureur bien sûr, et également donc aux avocats des parties civiles. Si vous ne voyez pas l'inconvénient, Monsieur le Président. លោកប្រធានខ្ញុំចង់សួរថាតើសមរម្យដែរឬទេចំពោះការដែលខ្ញុំលើកឡើងទាំងអស់នេះ Bien, donc je précise aussi que je crois que malheureusement pour l'instant nous n'avons une version qu'en anglais, mais que dès que possible nous ferons procéder à une distribution en cambodgien, en clair. Voilà, donc nous allons pouvoir poursuivre. Ce matin, donc, il avait été demandé à l'accusé quelles étaient les qualités qui, selon lui, faisaient qu'il avait été choisi pour diriger le centre M13. Et il avait répondu, je crois, d'une part parce qu'il était sincère vis-à-vis du parti, aussi parce qu'il était quelqu'un de méticuleux. Est-ce que l'accusé souhaite compléter sa réponse ou est-ce que c'est une réponse qui lui paraît satisfaisante et complète? ខ្ញុំមិនទាំងគិតថាចម្លើយរបស់ខ្ញុំពេញលេញនៅឡើយទេ
ខ្ញុំសូមជម្រាបថាខ្ញុំមិនមានសិទ្ធិនៅក្នុងកិច្ចដំណើរការនៃការសួរជនជាប់ចោតឬក្នុងកិច្ចដំណើរការនៃការសួរជនជាប់ចោតឯលោកសំរិទ្ធកំពិននៅចំពោះមុខនេះ Donc, à votre sortie de détention, vous êtes allé tout d'abord dans votre famille ou vous êtes allé directement dans la jungle? ថ្ងៃ 3 ខ្ញុំទៅដល់ផ្ទះ ពេលប្រយុក ទៅដល់ពេលយប់ហើយ ខ្ញុំនៅផ្ទះ 3 អាទិត្យ ខ្ញុំនៅផ្ទះ 3 អាទិត្យ ហើយបានខ្ញុំមកនៅភ្នំពេញ ដេកនៅកុដិដេក 3 របស់ខ្ញុំវិញ ថ្ងៃខ្ញុំធ្វើសកម្មភាពបដិវត្តន៍ ថ្ងៃខ្ញុំធ្វើសកម្មភាពបដិវត្តន៍យប់ខ្ញុំនៅស្នាក់នៅនឹងគាត់ខ្ញុំនោះរហូតដល់ខែសីហាបានខ្ញុំធ្វើសកម្មភាពបដិវត្តន៍របៀបនេះ រហូតដល់ខែសីហាចុងខែសីហាខ្ញុំបានអនុញ្ញាតឲ្យទៅតំបន់រំដោះខ្ញុំអនុញ្ញាតឲ្យទៅតំបន់រំដោះគឺទៅខាងស្អាងកោះធំទៅធ្វើសកម្មភាពបដិវត្តន៍នៅទីនោះស្រុកខេត្តកដាល Vous faites état de votre séjour dans un monastère bouddhiste. Est-ce que vous aviez des convictions particulières? ថាតាលោកមានជំនឿអាចារ្យណាមួយដែលបានជម្រាបលោកចៅក្រមហើយពីឆ្នាំ1962តែមិនចង់ច្បាស់ជម្រាបប្រឹកមិញនេះវាមិនច្បាស់ពីឆ្នាំ1962ខ្ញុំស្នាក់នៅកុដិលេខ3វត្តអូណាឡោមនេះខ្ញុំនៅស្នាក់កុដិលេខ3នេះតាំងពីហុកពីរលោកហូត គ្រូមេកុដដែលខ្ញុំគោរពហើយនឹងស្រឡាញ់នេះឈ្មោះប្រាច់ប៉ុលព្រញាមប្រាច់ប៉ុលតលោកលោកគ្រូមេកុដខ្ញុំនេះជាមន្ត្រីសង្ឃឋានៈខ្ពស់ណាស់ឋានៈខ្ពស់ដែរដែលខ្ញុំស្រឡាញ់ហើយដែល លោកដឹងថាខ្ញុំធ្វើនយោបាយលោករវៃខ្ញុំពេលណាដែលលោកដឹងថាខ្ញុំធ្វើនយោបាយលោករវៃខ្ញុំខ្ញុំបានពុះពៀថ្វាយបង្គំលោកទូលលោកអំពីការពិតដល់ក្រោយមកខ្ញុំបានទទួលការជឿទុកចិត្ត ខ្ញុំបានជម្រាបលោកចៅក្រមបន្តិចពីរឿងហ្នឹងប៉ុន្តែខ្ញុំបញ្ជាក់ថាខ្ញុំមានការតាក់ទងនឹងគាត់លេខ 3 នេះជ្រឹងណាស់
ខ្ញុំសូមចេតនារបស់ខ្ញុំនៅក្នុងកលិក៣នេះជ្រឹងណាស់ជ្រឹងមែនទែនខ្ញុំស្រឡាញ់គ្រូខ្ញុំប្រហែលឪពុកខ្ញុំ Vous aviez des sentiments profonds pour ce moine. Pour autant, est-ce que vous étiez attaché aux préceptes de la religion bouddhiste? ខ្ញុំសូមជម្រាបលោកតាក្រមថាជីតាខ្ញុំខាងម្ដាយជាអ្នកចេះដឹងខាងព្រះស្ដីពុទ្ធសាសនាដូច្នេះខ្ញុំទទួលឥទ្ធិពលនោះ ព្រះស្ដីពុទ្ធសាសនាខ្ញុំចេះច្រើន Est-ce que, selon vous, les préceptes, les commandements bouddhistes, je crois qu'il y en a 9 ou 10, sont les mêmes que les préceptes qui étaient en vigueur au parti communiste du Kampuchea? Et quelle était la principale différence? សិលដប់របស់ពុទ្ធសាសនាឈរលើខមួយសំខាន់គឺសម្រាប់សត្វ ទ្រឹស្ដីកុម្មុយនិស្តវិញខុសពីនេះតាមទ្រឹស្ដីកុម្មុយនិស្តស្នេហាប្រជាជនពិតប្រកបគឺត្រូវប្រកលលទ្ធភាពអនុវត្តបដិការទៅដល់វណ្ណៈធន សូមបញ្ជាក់ម្ដងទៀតទ្រឹស្ដីកុម្មុយនិស្តពិតប្រកបគឺត្រូវប្រកលលទ្ធភាពអនុវត្តផ្ដាច់ការទៅដល់វណ្ណៈអធន Monsieur le juge, le véritable amour du peuple, c'est de confier à la, au prolétaire la possibilité d'exercer la dictature. Vous avez dit que les préceptes du bouddhisme étaient essentiellement fondés sur l'interdiction de tuer des animaux. Mais ça s'applique qu'aux animaux
ou bien il y a aussi une interdiction de tuer les humains. On peut dire des êtres vivants. On peut dire des êtres vivants. Revenons maintenant à M13. Vous nous dites donc que vous avez séjourné dans votre famille, vous êtes ensuite parti dans la jungle. On se situe donc aux alentours du mois de avril, mai 70 ou c'est plus tard? ថ្ងៃ 25 មេសា 1970 ខ្ញុំ ចេញ ពី ភ្នំ ពេញ ទៅ ស្អាង កោះ ធំ នៅ ខែ 8 ខែ សីហា 1970 Qui est-ce que vous retrouvez dans la jungle? Est-ce que vous retrouvez quelqu'un, semble-t-il, il n'en a pas été beaucoup question jusqu'à présent, mais quelqu'un qui, dont vous avez fait état? Chai Kim Ur. Pouvez-nous parler de Chai Kim Ur? នៅ ពេល ដែល ខ្ញុំ ចេញ ទៅ ព្រៃ លើ ដំបង គាត់ ក៏ ចេញ ទៅ ព្រៃ ដែរ គាត់ ទៅ កន្លែង ផ្សេង គឺ ទៅ ខាង ណែ ភ្នំ វល្លិ នេះ ហើយ ចំណែក ខ្ញុំ បាក់ បញ្ជូន ខ្ញុំ ទៅ នៅ ខាង ស្រុក ចំការ លើ ខេត្ត កំពង់ ចាម Est-ce que vous l'avez retrouvé plus tard? ខ្ញុំត្រឡប់ពីស្អាងកោះធំមកនៀរដីមកអមដឹងខ្ញុំមកជួបបងឆៃកំហុននៅក្នុងគាត់ពេលនោះប្រតិបត្តិការក្នុងឋានៈជាប្រធានមន្ទីរភូមិភាគនៀរដី Quel était le nom de ce bureau et à quoi servait ce bureau? Qu'est-ce qu'on faisait dans ce bureau? វាជាការិយាល័យរដ្ឋបាលរបស់ភូមិភាគនិរដីដែលមានតាម៉ុកជាប្រធាន Quand vous dites un bureau administratif, est-ce que ça veut dire que dans ces attributions, il y avait également des fonctions policières ou des fonctions de sécurité? Quand
ឯចំណែកអាការិយាល័យនេះវាជាអ្នករក្សាទុកដាក់ឯកសារខ្ញុំសូមនិយាយម្ដងទៀតគណៈកម្មាធិការភូមិភាគវាគ្រប់គ្រងទាំងអស់គ្រប់កិច្ចការទាំងប្រតិហានទាំងប៉ូលីសទាំងភស្តុភារប្រជាជនឯចំណែកមន្ទីរភូមិភាគនេះវាទទួលខុសត្រូវខាងការទុកដាក់ឯកសារជាអ្នកការងារខ្លះប្រធានមន្ទីរភូមិភាគនេះវាចេញមុខជំនួសគណៈកម្មាធិការភូមិភាគទៅបញ្ជាស្អីផ្សេងទៀតបានដែរពេលខ្លះប្រធានមន្ទីរភូមិភាគនេះវានាំបញ្ជារបស់គណៈកម្មាធិការភូមិភាគនាំបញ្ជារបស់គណៈកម្មាធិការភូមិភាគនេះទៅបញ្ជាឲ្យអ្នកផ្សេងទៀតដែរខ្ញុំសូមបញ្ជាក់គឺប្រធានមន្ទីរភូមិភាគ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 គឺការិយាល័យរដ្ឋបាលរបស់មន្ទីរភូមិភាគវាអត់មានអំណាចអីផ្ទាល់ខ្លួនវាទេតែវានាំបញ្ជារបស់គណៈកម្មាធិការភូមិភាគប៉ុណ្ណោះEst-ce que dans ce bureau 201, il y a eu des gens qui ont été détenus? Dans le bureau 201, il y a eu des gens qui ont été détenus. Dans le bureau 201, il y a eu des gens qui Est-ce que vous avez eu connaissance de l'existence de centres de sécurité où des personnes pouvaient être détenues ou interrogées? Quand est-ce que vous avez eu connaissance éventuellement d'une politique du Parti communiste du Kampuchea à ce moment-là? តើខ្ញុំស្គាល់អ្នកណាយ៉ាងម៉េចសុំឲ្យច្បាស់សំណួរខ្ញុំអត់ទាន់ច្បាស់ទេJe voulais savoir si vous aviez reçu des informations concernant l'existence de centres de sécurité qui étaient dirigés, qui étaient institués en applicationde décision du Parti communiste du Kampuchea. ដើម្បីអនុវត្តសេចក្តីសម្រេចរបស់បកកុម្មុយនីសកម្ពុជាខ្ញុំបានជម្រាបលោកចៅក្រមពីព្រឹកមិញហើយកាលនៅតំបន់25បាននៃឋាននៅខាងស្អាងកោះធំខ្ញុំឃើញមន្ទីរនគរបាលមួយដឹកនាំដោយមិត្តេងតេងក្រុមការដឹកនាំរបស់មិត្តេងTNC តេង
ហើយមកនៅខាងពេលខ្ញុំចូលមកដល់ភូមិភាគនិរដីភ្លាមខ្ញុំជួបមិត្តភក្តិចាស់ម្នាក់ឈ្មោះតាំងខេត ตั้งแคดกดตัวเพรียมันตีนกบาลมวยได้ในคางกันไรเด็กกดนั่งนึงช่วยตะเพียงโจในคางตะเพียงโจ ខ្ញុំជួបដូចនេះខ្ញុំឃើញមន្ទីរនគរបាល២មុនកំណើតមកដល់៣នេះខ្ញុំឃើញមន្ទីរនគរបាល២រួចទៅហើយមួយនៅខាងស្អាងកោះធំមួយទៀតនៅខាងតាប៉ាងជោហើយតាមធម្មតាខ្ញុំឮថា ពីសម័យតស៊ូអាវុធចំនួនមុនគឺកាតស៊ូ55 54នោះក៏មានមន្ទីរនគរបាលដែរខ្ញុំសូមបញ្ជាក់ថាតាមការដឹងតាមការឮតាមការពិគ្រោះគ្នាក្នុងជួបបដិវត្តន៍នេះ ដូច្នេះមុនកំណើតមន្ទីរ13នេះមានប្រវត្តិសាស្ត្រមុនរួចមកហើយហើយក៏ខ្ញុំឃើញមន្ទីរនគរបាល២ដែលខ្ញុំដឹងឮនឹងមន្ទីរជាតិខ្ញុំឮនឹងមន្ទីរជាតិមានមន្ទីរនគរបាល២កាលមុនមក 13 Est-ce que vous pouvez nous dire si vous avez simplement entendu parler de ces commissariats de police ou est-ce que vous avez vu ce qui se passait dans ces commissariats de police? Parce que tout à l'heure, vous avez dit, j'ai vu un commissariat de police qui était dirigé par le camarade Peng. Alors, si vous avez vu, est-ce que vous pouvez nous dire ce que vous avez vu, ce qui s'est passé? Merci, Monsieur le Président. J'indique simplement que l'accusé tenant le micro ouvert et répondant directement aux questions posées en français immédiatement après que celle-ci soit posée empêche la traduction de suivre. Alors, pour que tout le monde soit bien clair et pour que la transcription soit claire, il faudrait que l'accusé tienne son micro fermé, le reprend ouvert pour avoir le temps peut-être que la question soit traduite conformément et que le dossier soit clair. Que la transcription soit claire. Pardonnez-moi, je ne crois pas que ce soit ça. Je pense que l'accusé écoute dans ses écouteurs la traduction et il reprend la parole en français quand la traduction n'a pas été correcte. C'est ça qui se produit. Donc nous avons bien un problème de traduction, comme je l'ai dit ce matin. Je crois qu'en répond, il comprend de toute évidence le français et commence à répondre avant la fin de la traduction, en anglais à tout le moins, peut-être en clair aussi. Alors simplement demander que l'accusé attende la fin de la question et la transcription et la traduction. Et ce faisant, peut-être en utilisant le micro, ça pourrait permettre le décalage du texte. វាមានពញ្ហាទៅដល់ការបកប្រែហើយវាអាចដំណើរការបកប្រែនេះបានដំណើរការទៅយ៉ាងស្រួល ឥឡូវយើងធ្វើចេះហើយសូមរៀបចំឲ្យបានស្រួលឡើងវិញនៅពេលដែល
Alors, si j'ai bien compris ce que vous venez de dire, vous avez dit que vous saviez que avant M13, il avait existé deux commissariats de police. Vous avez aussi indiqué que vous aviez rencontré, à tout le moins, un de vos camarades qui s'appelait Bang ou Tang, je ne sais pas très bien, qui dirigeait lui-même un commissariat de police. Vous avez également fait état d'un autre de vos camarades qui s'appelait Tang Ket. Est-ce que ces informations sont exactes? ម្យ៉ាងជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនៃខេមរិកាជួនលោកចៅក្រមព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនេះគឺពីឆ្នាំ1945រហូតដល់ឆ្នាំ1946អិសរៈខ្មែរយឹមិញមានមន្ទីរនគរបាលសម្លាប់មនុស្សរួចមកសារទៅហើយនេះជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រ ទី2ដែលខ្ញុំដឹងច្បាស់ហ្មងមឹងសំណាងហៅតេងនេះជាប្រធានមន្ទីរនគរបាលនៅខាងតំបន់25មន្ទីរនគរបាលនេះកើតឡើងនៅក្នុងខែ12ឆ្នាំ 1970 រឿងនេះហើយដែលខ្ញុំជម្រាបលោកចៅក្រមព្រឹកមាញ់ថានៅពេលដែលគេចាត់តាំងឲ្យខ្ញុំធ្វើនគរបាលនេះខ្ញុំភ័យខ្ញុំខ្លាចកំបុតកតទៅជាមួយនឹងមេព្រោះមេដែលគ្រប់គ្រងតំបន់25នេះឈ្មោះសុកបុត្រចម្រើន
ដើមស៊ីសវត្តបុត្រមនីនេះបានរំលោភលើគោលការណ៍បកចាប់បកជនគ្នាឯងសម្លាប់ចាប់បកជនគ្នាឯងដាក់គុកដោយគ្មានការអនុញ្ញាតពីមិឈឹមនេះខ្ញុំលើកច្បាស់តែថាឲ្យចូលទៅឃើញគុកឃើញច្បាស់ឃើញខ្នោះឃើញគ្នាងបកគេអត់ទេតែការចាប់តាំងនឹងច្បាស់ព្រោះខ្ញុំនៅក្នុងខាងយោធា ខ្ញុំរត់មកខ្ញុំសុំសំណើមកដល់ភូមិភាគនិរតីជួបមិត្តភក្តិចាស់ឈ្មោះតាំងខៃគ្រូនៅវិទ្យាល័យចម្រើនវិជាគេធ្វើប្រធានមន្ទីរនគរបាលទីស្នាក់ការរបស់គេនៅត្រពាំងជោជាមន្ទីរនគរបាលមួយរបស់តំបន់តំបន់ 2 របស់ភូមិភាគនិរតីដូច្នេះខ្ញុំលើកព្រឹត្តិការណ៍មន្ទីរនគរបាល 2នេះដើម្បីបញ្ជាក់ថាមុនម.13នេះវាមានមន្ទីរនគរបាល 2ដែលខ្ញុំបានដឹងឮរួចទៅហើយដឹងឮច្បាស់ដូច្នេះរឿងដែលខ្ញុំរាយការណ៍ទាំងប៉ុន្មានមួយជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រមួយទៀតជាព្រឹត្តិការណ៍ដែលខ្ញុំឮជាក់ស្ដែង Quelle était la mission exacte de ces commissariats de police et s'il y avait des interrogatoires, comment ces interrogatoires étaient-ils menés? ការសួរចម្លើយនៅក្នុងមន្ទីរនគរបាលអស់នេះតាមខ្ញុំដឹងឮជិះមិនរួចពីទីរនកម្មរបៀបយកចម្លើយនៅមន្ទីរមតេងមានសល់ជាឯកសារនៅសល់ 21 ពីព្រោះ ខ្លួនគាត់គាត់ចង់ក្តាប់ណាស់អាមន្ទីរនឹងមន្ទីរមតេនឹងនៅពេលចាប់ផ្ដើមស21ដំណើរការគាត់យកឯកសារពីខាងមន្ទីរនគរបាលមតេមកចំភ្លុះខ្ញុំឲ្យខ្ញុំទុកដូច្នេះវានៅជាឯកសាររបស់មន្ទីរស21ខ្ញុំលើកបៀបសួរចម្លើយទៅសេខុសគ្នាក៏ប៉ុន្តែជិះមិនរួចពីទីរនកម្មដូចគ្នា ចំណែកមិត្តតាំងខែកវិញមានចំហមិនត្រឹមត្រូវទេមិត្តតាំងខែកក៏ថាគាត់មានចំហវណ្ណៈខ្ពង់ខ្ពស់គាត់ជូនយោបល់ទៅថ្នាក់លើអំពីមនុស្សណាដែលសង្ស័យអីខ្ញុំមិនយល់ព្រមក៏ប៉ុន្តែគ្មានឯកសារនៅសល់នៅសល់ភីមួយទេខ្ញុំពីឯកសារដែលតាំងខែកសួរចម្លើយអត់មានសល់នៅសល់ភីមួយទេដូច្នេះសរុបមកមន្ទីរនគរបាលទាំងពីរដែលកើតមុនខ្ញុំក៏មានទីរនកម្មជាប្រវត្តិសាស្ត្រពីចំនួនមុនមកមន្ទីរនគរបាលផ្សេងទៀតចំនួនអ៊ី
Si j'ai bien compris, vous indiquez qu'il y avait de la documentation concernant la façon d'interroger les détenus, que cette documentation pouvait concerner des méthodes de torture. Est-ce que c'est bien le cas? Et si oui, quand avez-vous eu connaissance de cette documentation? Quand en avez-vous pris connaissance?
នគរបាលពីសម័យខ្មែរអិសរៈមាននៅជាឯកសារដែលបងឆាយកំហុសហើយនឹងអ្នកតស៊ូចំនួនមុនគេនិយាយប្រាប់ខ្ញុំ ឯចំណែកមន្ទីរនគរបាលនៅតំបន់ 25 របស់មតេងខ្ញុំមិនបានជួបមតេងផ្ទាល់ទេខាងនោះ តែជាគោលការណ៍ឈ្មោះ នៅផនហៅសុកប្រធានយោធាតំបន់25នេះនិយាយអំពីរបៀបធ្វើទីរណកម្មហើយនឹងស្មារតីដាច់ខាតរបស់មិត្តតេងប្រាប់ខ្ញុំដែរសូមបញ្ជាក់ថានៅផនហៅសុកនេះក៏ជាកម្មាភិបាលម្នាក់ដែលគ្រប់គ្រងខ្ញុំពីចំនួន 65មកដែរដូច្នេះគេមិនលាក់នឹងខ្ញុំទេ ហើយការដែលខ្ញុំរួចខ្លួនដោយសុខបុត្រចម្រើនមិនបានចាប់ក៏ដោយសារសុខនេះដែរដូច្នេះរឿងធ្វើទីរណកម្មជិះមិនរួចនៅមន្ទីរនគរបាលរបស់ខ្មែរក្រហមក៏ដូចជានគរបាលចំនួនខ្មែរអិសរៈវាជារឿងសាមញ្ញដែលអ្នកផងដឹងឮទាំងប្រជាជនទាំងជួបដិវត្តន៍ហើយស្រេចរួចទៅហើយ Si j'ai bien compris ce que vous venez de nous dire, vous avez indiqué que vous avez entendu parler des méthodes de torture, que ces méthodes de torture étaient inévitables, que ce soit à l'époque des Khmer Rouges ou à l'époque des Issarak. Est-ce que c'est ce que vous venez de nous dire ? Alors, dans ces conversations sur la torture, qu'est-ce qu'on vous disait précisément ? រឿងដែលខ្ញុំដឹងពីរឿងដែលខ្ញុំដឹងពីរឿងទីរណកម្មនេះគេនិយាយជារួមទេគេនិយាយថាជាមិនរួចពីទីរណកម្មដឹងជារួមអញ្ចឹងដូច្នេះទីរណកម្មខ្ញុំលើកដំបូងគឺសម្ដៅការវាយដល់រំពាត់ លើរូបរាងកាយនេះជាសំខាន់ទីរណកម្មដែលខ្ញុំដឹងឮមុននឹងខ្ញុំកាន់កាប់កិច្ចការនៅមន្ទីរ 13 Est-ce que, en dehors de la torture, vous avez entendu parler d'exécution ? La plupart des personnes étaient libérées, mais qui décidait de leur libération et qui pouvait décider de leurs exécutions et pourquoi ? មុនខ្ញុំកាន់កាប់មន្ទីរ 13 ខ្ញុំមិនបានគិតដល់បញ្ហានោះឲ្យល្អិតទេថាអ្នកណាជាអ្នកសម្រេចចាប់អ្នកណាជាអ្នកសម្រេចដោះលែង
Qu'est-ce que l'on vous a exactement demandé de faire lorsque on vous a parlé de M13? Qui vous en a parlé? Qu'est-ce qu'on vous a demandé? Quelle était la mission du bureau M13, du centre M13? Quelle est ta mission précise? នឹងហើយដែលគេហៅថាបុព្វហេតុការពារ
ដែលរំដោះការពារប្រជាជននៅក្នុងដីរំដោះកុំឲ្យខ្មាំងវាដណ្ដើមដីរំដោះទៅបានហើយនឹងកុំឲ្យខ្មាំងវាមកទម្លាក់ក្របែកឬក៏លើកតបជុលមកវាយទៅយកដីរំដោះទៅបានដូច្នេះកាតព្វកិច្ចកំទេចគិញនេះគឺដើម្បីការពារទឹកដីរំដោះការពារអាយុជីវិតប្រជាជននេះការនិយាយវាតែអញ្ចឹង Donc, la mission de M13 se limitait à l'interrogatoire et éventuellement l'exécution de personnes qui pouvaient être qualifiées d'espions. ទៅ វា មាន បញ្ហា ផ្សេង ទៅ ទៀត ដូច ជា ទី 1 គេ ចាប់ ស្រី ម្នាក់ នៅ ភូមិ កម៉ា មាស យក ទៅ ឲ្យ ម៉ ោ 13 ថា ជា មនុស្ស លួច កប៉ល់ គេ ទំហំ 5 ហ៊ុន ខ្ញុំ មិន ព្រម ដាក់ គុក ព្រោះ ខ្ញុំ មើល ទៅ ជីវភាព អ្នក ដែល គេ ចោទ ថា លួច នោះ វា ជីវភាព ធូរ ធារ ក៏ប៉ុន្តែបងកំហុសគាត់ថាប្រយ័ត្នណាប្តីវាជាកេងអស់អ្នកសុំទោសប្តីវាជាទាហានពាក់អាសដងថន្តទាហានគេទៅចោលប្រពន្ធអាប៉មៃប្រពន្ធគេនៅជាមួយយើងត្រូវតែថែរក្សាគេមិនហើយតែជិះគ្នាចោលឡើងបានខ្ញុំងល់កសុំបងឆៃកំហុសដោះលែងអ្នកម្លេះនេះបានដោយមានការអនុញ្ញាតពីលើមកទៀតពីតាម៉ុកពីអីហ្នឹងមកទៀតអង្គខ្ញុំដោះលែងបាននេះ វា ចូល ក្នុង មនុស្ស ក្នុង ដី រំដោះ ទៅ វិញ ផត់ ពី មនុស្ស ក្នុង ដី រំដោះ វា ចូល មនុស្ស ពី ក្រៅ ដូច យ៉ាង បីសូ ខ្ញុំ នេះ គាត់ មក ពី ក្រៅ ហើយ គេ ចាប់ គាត់ ថា ស្អី ណា ចាប់ យក មក ឲ្យ មក 13 សួរ ចម្លើយ មក បែប នឹង ទៅ ទៀត ដូច នេះ សភាព កាល វា ចេះ តែ ស្មុក ស្មាញ កើត ឡើង ហើយ ការយកដឹងរបស់មន្ត្រី 13 វាចេះតែវិវត្តទៅតាមនឹងតាមការណែនាំបណ្ដាបណ្ដារបស់គេនឹង Donc vous nous dites que À l'origine, M13 a été créé pour permettre de lutter contre les espions, pour protéger la zone libérée, et que par la suite, il y a eu des gens qui venaient d'autres zones. Mais ces gens-là, ils étaient considérés comme des espions. Pourquoi étaient-ils amenés à M13 ? មនុស្សដែលខ្ញុំបានជម្រាបលោកចៅក្រមមានម្នាក់នៅក្នុងតំបន់រំដោះនៅក្នុងភូមិភាគនិរតីគឺស្រីម្នាក់ឈ្មោះមលីនៅភូមិកុមាមាឃុំអមលាំងស្រុកថ្ពងខេត្តកំពង់ស្ពឺគឺក្នុងភូមិភាគនិរតីនេះឯចំណែកមនុស្ស 3 នាក់ទៀតគឺហ្វ្រង់ស្វ័របីសូហើយនិងគូកនគាត់មានឈ្មោះ មិត្តឡាយហើយនឹងមិត្តសុនមកពីក្រៅរឿងនេះនឹងធ្វើឲ្យខ្ញុំស្មុកស្មាញក៏ប៉ុន្តែរឿងនេះក៏វាហួសសមត្ថភាពខ្ញុំដែរវាជាសមត្ថភាពបោះវនវេតតស៊ូសុំយោបល់អនុគ្រោះដោះលែងពីប៉ុលពតរឿងនេះវាឆ្ងាយទន្ទឹមនេះរឿងនៅក្នុងតំបន់រំដោះក៏វាចេះតែមានដែរ ហើយរឿងមកពីតំបន់ពីខាងមុខក៏មានដែររឿងតំបន់របស់ខ្ញុំសុំទុកចាំណៃលើកបន្តិចទៀតសំនិយាយព្រោះវារឿងវាដល់តែ 73 ហ្នឹងបានមានបញ្ហានេះឯចំណៃរឿងវានៅតំបន់ខាងមុខ
ខាងមន្ទីរ13មន្ទីរ13សួរចម្លើយមកព្រៃតំបងឃើញអាយ៉ះមនុស្សទោះគ្នាទេខ្ញុំស្ទុះទៅរាយការណ៍ជូនយោបល់វ៉នវេតសឹងវកកត់ថាមនុស្សទោះគ្នាទេមិនជារឿងខ្មាំងឬអីទេតស៊ូចុះឡើងចុះឡើងបានវ៉នវេតកាត់សម្រេចវកកត់ចុះឡើងចុះឡើងបានវ៉នវេតកាត់សម្រេចឲ្យខ្ញុំដោះលែងមនុស្សមកពីខាងកប់ស្រូវនេះប៉ុន្តែមិនដោះលែងគ្រាន់តែញ៉ាំមិនអាចបានហើយដូច្នេះរឿងវាចេះតែស្មុគស្មាញទៅក្នុងប្រជាជនខ្លួនឯ
M13 a été implanté dans une zone qui elle-même était une zone libérée. Mais dans le dossier, il est question de ce que l'on appelle une zone spéciale. Est-ce que vous pouvez nous dire en quoi consistait cette zone spéciale et à partir de quoi elle a été constituée? ដែលមានភូមិភាគនិរតីតាមមុខកត់តំណោះជាមួយនឹងបញ្ញាជនខ្លាំងដែលបញ្ញាជនបួនអ្នកឲ្យចេញផុតពីនិរតីមួយភាគបួនម៉ោងម្ល៉េះពលពតត្រូវស្រមួលស្រុកកណ្ដាលស្ទឹងស្រុកបង្កោនិងស្រុកភ្នាលឺតំបន់15នេះដឹកនាំដោយបកជនជើងចាស់ម្នាក់ឈ្មោះជេងអនមកខាងត្បូងភ្នំពេញមានតំបន់21តំបន់21នេះរួមមានស្រុកបួនដែរគឺស្អាងកោះធំលើកដែកនិងគៀនស្វាយតំបន់21នេះដឹកនាំដោយបកជនម្នាក់ជើងចាស់ដែរឈ្មោះនងស៊ុន ដំបន់ទាំងពីរនេះរួមគ្នាជាមួយនឹងក្រុងភ្នំពេញក្រុងភ្នំពេញនេះដឹកនាំដោយក្រោយមកដឹកនាំដោយនេះមិត្តម្នាក់នេះដែលថតជាមួយខ្ញុំឈ្មោះសិនារាពីលើកមុនដឹកនាំដោយក្មួយបវរវេតឈ្មោះប៉ៅផនហៅហង្សប៉ុន្តែប៉ៅផនស្លាប់ទៅនៅមិត្តនេះក៏ដឹកនាំបន្តដូច្នេះក្រុងភ្នំពេញ
រួមជាមួយនឹងតំបន់15 មន្ទីរភូមិភាគពិសេសនេះវាមានមន្ទីរ Donc la zone spéciale comprenait deux secteurs, la zone 15 et la zone 25, plus Phnom Penh. Le secteur 15, le secteur 25, plus le secteur autour de Phnom Penh? Non. Phnom Penh lui-même. Attendez. Attendez un petit peu avant de répondre, parce que sinon, j'ai peur qu'il y ait des problèmes de traduction. Phnom Penh. Dans cette zone spéciale, est-ce qu'il y avait plusieurs centres de sécurité ou est-ce que M13 était le centre de sécurité de la zone spéciale? ចៅក្រុមលូវេនជអរខ្ញុំរះសូមប្រកាសអាកសម្រាប់ការ23នាទីសម្រាប់ហើយដល់ម៉ោង 3 បាទសូមអញ្ជើញចូលត្រឡប់មកវិញមែនដំណើរការសម្រាប់ការតទៅទៀត Please stand up.